ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំមកចែករំលែកបងប្អូនពីវិធីធ្វើស៊ុបមីមួនឲ្យមានរសជាតិឆ្ងាញ់ចាចង់ដឹងថាស៊ុបមីមួនរបស់នឹងខ្ញុំមានគ្រឿងសមអ្វីខ្លះសូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នាបើបងប្អូនច ích ចិត្តវីដេអូរបស់នឹងខ្ញុំកុំភ្លេចជួយ like page និង share ឲ្យនឹងខ្ញុំម្នាក់មួយផងចាឥឡូវយើងទៅមើលពីគ្រឿងសមរបស់នឹងខ្ញុំទាំងអស់គ្នា គ្រឿងសំរបស់នឹងខ្ញុំមានដូចជាឆៃថៅចំនួន1ហើយនឹងខ្ញុំប្រើកロッតចំនួន4ចាសម្រាប់ខ្ទឹមបារាំងវិញនឹងខ្ញុំប្រើ1ហើយបន្ទាប់មកនឹងខ្ញុំប្រើឆៃបើចំនួន1ដូចគ្នាចាឆៃបើផ្អែមណាបងប្អូនហើយយើងប្រើស្រឹកខ្ទឹមបဟាយជា4 5ទៅ ហើយយើងនឹងខ្ញុំប្រើពីរជាមួយនឹងបង្កាក្រៀមប្រហែលជាពីរសភាពដែរសម្រាប់ថ្ងៃនេះដែរនឹងខ្ញុំប្រើផ្លូវមន់ចំនួន4បើសិនជាបងប្អូនមានមន់មួយក្បាលបងប្អូនអាចប្រើមន់មួយក្បាលក៏បានដែរឥឡូវយើងចាប់ផ្ដើមដាក់បន្លែចូលទៅក្នុងទឹកសុបរបស់យើងតែម្ដងហើយសម្រាប់ថ្ងៃនេះដែរនឹងខ្ញុំធ្វើទឹកសុបមីមន់នេះ គឺថំតែ5ចានទេបងប្អូនចានេះខ្ញុំអត់ធ្វើច្រើនទេអញ្ចឹងបងប្អូនចង់ធ្វើច្រើនបងប្អូនអាចលេីលោកតាមនឹងបានណាចាឥឡូវយើងបងបន្លែចូលទៅក្នុងទឹកស៊ុបរបស់យើងទាំងអស់ទៅក្រោយពីយើងបងបន្លែចូលទៅក្នុងទឹកស៊ុបរបស់យើងអស់រួចរាល់ហើយយើងចាប់ផ្ដើមដាក់ភ្លៅមួនចូលតាមម្ដងហើយនៅក្នុងការចំអិនភ្លៅមួនវិញបងប្អូនចំអិនវាត្រឹមតែ20នាទីបានហើយចា យើងចំអិន mon ត្រឹមតែ20នាទីទៅហើយចាំយើងស្រង់ mon ចេញបងប្អូនតែសម្រាប់ទឹកសុបយើងវិញយើងរំងាស់វាប្រហែលជា50នាទីទៅ1ម៉ោងទៅដើម្បីឲ្យចេញជាតិបន្លាបងប្អូនចាដើម្បីឲ្យទឹកសុបរបស់យើងនឹងកាន់តែមានរសជាតិឆ្ងាញ់ចាហើយសម្រាប់ផ្លើ mon វិញអ្នកខ្ញុំចំអិនវាត្រឹមតែ20នាទីទេដើម្បីឲ្យផ្លើ mon របស់យើងនឹងគឺនៅមានរុករាងល្អมันលបောက်ស្អាតចា ឥឡូវខ្ញុំចាប់ផ្ដើមដាក់គ្រឿងសមចូលតែម្ដងនឹងខ្ញុំប្រើអំបលគ្រោះចំនួន1សភាពាយហើយនឹងខ្ញុំប្រើទឹកត្រីចំនួន4ស្លាបព្រាបាយហើយនឹងខ្ញុំប្រើដុំសុកខ្នោចំនួន2ហើយបន្តមកទៀតនឹងខ្ញុំប្រើស្ករចំនួនកន្លះស្លាបព្រាចា៎ហើយម្សិលមិញខ្ញុំប្រើ1ភាគ3ស្លាបព្រាដែរ ឥឡ sí ូវក៏បានរុយរលហើយឃ yeah. ើញទឹកសប់យើងរៀងព yeah, ុះហើយណាបងប្អូនពេលដែលទឹកសប់យើងពុះឃើញពពុះចឹងបងប្អូនដួសពពុះចេញបន្តិចទៅចា៎ឥឡូវមន់របស់នាងខ្ញុំគឺបានឆ្អិនរុយរលហើយនាងខ្ញុំស្ងាវីរយៈពេល20នាទីឥឡូវនាងខ្ញុំដួសមន់ទៅទុកសិនហើយសម្រាប់មន់នេះដែរបើបងប្អូនចង់ឲ្យមន់របស់យើងនឹង ពេលដែលយើងកាប់ទៅມັນរបកស្បាយខ ாய் នឹងបាយសាច់មွាន់បងប្អូនត្រូវយកមွាន់នឹងទៅទុកនៅក្នុងទូតិកកធម្មតាសិនចាចាពេលដែលទឹកសុបរបស់យើងឆ្អិនហើយហើយមွាន់របស់យើងតិចហើយចាំយើងយកមွាន់របស់យើងនឹងមកកាប់ទៅផ្លើមွាន់របស់យើងនឹងគឺអត់បាយសាច់ហើយស្បាយវាក៏អត់របកដែរបងប្អូនចានេះគឺជាតិចនិកនៅក្នុងការស្ងោមွាន់ដើម្បីឲ្យមွាន់របស់យើង ស្បែកវានៅល្អហើយនឹងអត់បែកសាច់ពេលដែលយើងកាប់បងប្អូនយើងត្រូវទៅទុកក្នុងទូតកឲ្យវាតិចសិនចា៎ឥឡូវនាងខ្ញុំមកហាន់ជីវិញម្ដងសម្រាប់ជីនេះដែរនាងខ្ញុំដកនៅក្រួយដើះនឹងឯងចាមានដូចជាស្លឹកផ្កំហើយនឹងជីវាន់សុយចា៎ ហើយនាងខ្ញុំមានដាក់ជាមួយនឹងជីរណាផងដែរតែជីរណានឹងទិញគេទេគឺអាចបានដកក្រួយទេហ្នឹងហើយមានតែស្លឹកខ្ទឹមហើយនឹងជីវាន់សួយទេទឹកดำបានចា៎ឥឡូវយើងហាន់ជីរបស់យើងឲ្យល្អិតល្អិតទៅឥឡូវគឺបានរួចរាល់ហើយនាងខ្ញុំមកហាន់កាឆាយវិញម្ដងសម្រាប់កាឆាយនេះក៏ดำនៅក្រួយទេដែរ សម្រាប់ស្លកកឆាយនេះដែរយើងដាក់ដើម្បីអោយឆ្ងុយណាបងប្អូនតែបើបងប្អូនអត់មានស្លកកឆាយទេបងប្អូនមិនបាច់ដាក់ក៏បានដែរມັນជាអ្វីទេហើយបន្តមកទៀតនឹងខ្ញុំចਿੰច្រាំខ្ទឹមសម្ដងដើម្បីរល linguistique ដាក់ទៅលើសុបរបស់យើងចាឥឡូវនេះខ្ញុំច្រាំខ្ទឹមរុយរាល់ហើយនឹងខ្ញុំយកខ្ទឹមសហ្នឹងទៅរល linguistique តែម្ដងឥឡូវខ្ទឹមសរបស់នឹងខ្ញុំគឺបានរុយរាល់ហើយ ចឹងយើងដុសវាទឹកមួយណライសិនទៅយើងចាប់ផ្ដើមទៅស្រស់មីវិញម្ដងឥឡូវនេះខ្ញុំដាំទឹកដើម្បីស្រស់មីហើយសម្រាប់មីបងប្អូនចង់ប្រើមកអ្វីក៏បានដែរតាមចំណង់ចំណូលចិត្តរបស់បងប្អូនចា៎ឥឡូវយើងសុសមីរហូតដល់ឆ្អិនទៅហើយសម្រាប់បន្លែវិញនឹងខ្ញុំប្រើដូចជាស្ពៃចង្កាជាមួយនឹងសណ្តែកចា៎ និងខ្ញុំប្រើបន្លែពីមុខនេះបើសិនជាបងប្អូនអត់មានស្ពៃចង្កេះទេបងប្អូនអាចយកស្ពៃទើក៏បានដែរហើយបន្ទាប់មកយើងស្រស់សណ្ដាយជាមួយនឹងស្ពៃចង្កេះរបស់យើងបន្តិចទៅចាឥឡូវក៏បានរួចរាល់ហើយយើងចាប់ដើមដាក់វាទៅក្នុងចានហើយយើងដួសមីដែលយើងបានស្រស់ហើយហ្នឹងមកដាក់នៅក្នុងចានដែរបងប្អូនចាឥឡូវយើងចាប់ដើមទៅកាប់មួនវិញម្ដង ចាបងប្អូនឃើញមន់របស់នាងខ្ញុំហ៎កាប់ទៅគឺអត់មានលបើកសាច់ឬលបកស្បែកទេបងប្អូនដោយសារតែមន់របស់យើងហ្នឹងគឺយើងបានទុកនៅក្នុងទូតកោតជាអញ្ចឹងស្បែកមន់គឺស្្វាត់ល្អហើយសម្រាប់សាក់វិញក៏ស្្វាត់ល្អដែរពេលដែលយើងញ៉ាំទៅគឺមានជាតិឆ្ងាញ់តែម្ដងចាឥឡូវគឺរូចរាល់ហើយមើលទៅតំណងមែនតើបងប្អូនផ្លូវមន់វិញសាច់ឡើងល្អហ្មងណាចាហើយបន្តមកនាងខ្ញុំដាក់ជាមួយនឹងទឹកសុប ចា៎សមែទឹកសុបវិញគឺថាផ្អែមល្អមែនតែនតែម្ដងមើលទឹកដំណងហ៎បងប្អូនចា៎ហើយយើងរោយជាមួយនឹងជីក្រប់មុខចា៎យើងដាក់ជីក្រប់មុខបន្តិចតើហើយយើងបន្ថែមជាមួយនឹងកឆាយចា៎ដើម្បីឲ្យឆ្ងុយហើយបន្ថែមជាមួយនឹងខ្ទឹមបំពងចា៎ឲ្យកាន់តែមានរស់ជាតិឆ្ងាញ់ផងដែរ សម្លាប់នឹងខ្ញុំជួយចិត្តខ្ទឹមបំផងច្រើនណាបងប្អូនហើយជាចុងក្រោយនឹង complexe ណាបងប្អូនយើងបន្តថែមជាមួយនឹងប្រទេសឆាសតេអូយគឺឆ្ងាញ់តែម្ដងចាប្រទេសឆារបស់នឹងខ្ញុំគឺជាតិហ្មងហ្នឹងហើយប្រទេសឆានេះគួរឲ្យចង់ញ៉ាំមែនតேតែម្ដងបងប្អូនចាតំណងហីបងប្អូនហើយ complete ជាមួយនឹងតាក់ស៊ីងហើយនឹងប្រទេសជ្រក់ផងដែរចាគឺថែមជាមួយនឹងតាក់ស៊ីងហើយនឹងប្រទេសជ្រក់កាន់តែអែមតែម្ដងបងប្អូន ចា៎ឥឡូវមីមួនរបស់នាងខ្ញុំគឺបានរួចរាល់ហើយបងប្អូនកុំភ្លេចសាររបស់ធ្វើញ៉ាំទាំងអស់គ្នាណាគឺថាតំណងមែនតែនอย่าពិរោះជាតិវិញជាប់ចិត្តតែម្ដងឲ្យបងប្អូនភ្លក់សិនណាបើមិនជាបងប្អូនគិតថាអូយយើងដាក់មីទៅយើងឆាបងប្អូនបន្ថែមជាមួយនឹងទឹកស៊ីអ៊ូចូលបន្តិចហិរត់តែមតែម្ដងចា៎ ចា៎លើវីដេអូរបស់នាងខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នេះហើយនាងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនាងខ្ញុំពីដើមរហូតដល់ចប់បងប្អូនជួយចិត្តវីដេអូរបស់នាងខ្ញុំកុំភ្លេចជួយ like page និងជួយ share ឲ្យនាងខ្ញុំម្នាក់មួយផងចា៎អញ្ចឹងនាងខ្ញុំសូមអរគុណសូមជម្រាបលាបាយបាយ